ខ្ញុំឈ្មោះមឿនសំអល់ជាប្រធានសហគមន៍កសិកម្មកោថ្នោតមានគុណភាពល្អរយៈសម័យពុំគ្រោះពីមុនវាជាកសិករខ្ញុំធ្វើស្ករថ្នោតរបៀបពីបុរាណធ្វើបដាដោយគ្មានសក្តីសង្ឃឹមបដាខ្ញុំឈ្មោះសេងលឹមនៅភូមិទួលភូមិព្រៃកសាំងត្រកដងខេត្តកំពង់ធំតាមធ្វើស្ករថ្នោតរបៀបបុរាណវាពុះផ្លែកពីគ្នាច្រើនធ្វើបុរាណគឺធ្វើអត់មានអនាម័យខ្ពស់ខ្ញុំបាទឈ្មោះខួងភឿនជាកសិករនៅកំទួលឃុំព្រៃកសាំងស្រុកដងខេត្តកំពង់ស្ពឺកាលពីអត់មានហេសែតយើងអត់មានអ្នកគត់គង់យើងគត់គង់ខ្លួនឯងអាស្ករហ្នឹងក៏វាលំបាកផលិតបានមកវាពិបាករកទីផ្សារលក់ដូរដែរព្រោះយើងអ្នកកសិករឡើយទៅប្រមូលផលអាឡៃទៅយកអាផលិតផលយកទៅលក់វាលំបាកបានឯងធ្វើបានច្រើនយីនោះឈ្មោះកណ្ដាលគាត់ម្ដងឲ្យថ្លៃម្ដងឲ្យថោកហើយដល់ពេលក្រោយពេលសហការជាមួយនឹងក្រុមហ៊ុនណែនសិតមកធ្វើស្ករម្សៅនឹងមានគុណភាពល្អអញ្ចឹងដូចថាគូឲ្យស្រឡាញ់បានស្ករមកគឺថាក្រុមហ៊ុនយកក្រុមហ៊ុនណែនសិតបានចុះកុងត្រាហើយនឹងសន្យាមួយជាកសិកររបស់ខ្ញុំឲ្យតម្លៃគាត់ថេរដល់ពេលអញ្ចឹងគាត់ធ្វើដោយមានអំណរហើយការមកយកគូពិតប្រាកដរបស់គាត់សន្យាទាំងកន្លះខែគឺកន្លះខែក្រុមហ៊ុននឹងមកយកបានហើយនឹងបានប្រាក់ឲ្យគាត់តបតរដៃហើយកសិកររបស់ខ្ញុំបានសហការជាមួយក្រុមហ៊ុនណែនសិតហើយគាត់មានប្រាក់ចំណូលជាច្រើនជំរាបសួរខ្ញុំឈ្មោះឈួនសម្បត្តិមកពីភូមិអកយំឃុំត្រាំងជែកស្រុកបដងកំពង់ស្ពឺតាំងពីយើងសហការជាមួយក្រុមហ៊ុននឹងមកយើងមានជីវភាពធូរធារដែរព្រោះក្រុមហ៊ុននឹងគាត់ទិញស្ករត្នោតក៏ត្នោតនឹងមានតម្លៃថេរបើថា7000ឬក៏6000នឹងថេររហូតទៅដល់ចុងដៃយើងត្រូវការចង់បានម៉ូតូអីជួនកាលឡើងត្នោតមកដៅនឹងអាចបានអាសង020អីមួយយ៉ាងដែរនឹងណាឃើញថាជីវភាពយើងវាធូរធារមកកម្រិតធំណាស់ជំរាបសួរនាងខ្ញុំឈ្មោះផាន់សារីមខ្ញុំរស់នៅភូមិគ្រោះឃុំក្រាំងជែកស្រុកអដងខេត្តកំពង់ស្ពឺចាប់ពីខ្ញុំបានសហការជាមួយក្រុមហ៊ុនហាសេតមកខ្ញុំរីកចម្រើនបានធ្វើផ្ទះនៅហើយនឹងទិញរបស់ប្រើប្រាស់ដូចជាគោយន្តដូចជាម៉ូតូកូនទៅសាលារៀនវាអត់លំបាកដូចពីមុនបានដៃគូហាសេតមកសហការផលិតស្ករត្នោតវាមានតម្លៃខ្ពស់ហើយនឹងមានគុណភាពល្អមកយើងអាចមានថវិកាផ្គត់ផ្គង់កូនទៅសាលាតែញៀនជំនះអីយើងអាចគត់គង់ជីវភាពមហូបមហាដោះស្រាយឬបញ្ហាផ្សេងផ្សេងទូស្រាលមួយកម្រិតធំដែរតែតែយើងមានដៃគូសហការជាមួយខ្ញុំធ្វើស្ករត្នោតបានថវិកាទិញជាពូទិញជាម៉ូតូអាចជួយជីវភាពបានទូស្រាលច្រើនហើយខ្ញុំជាប្រធានសហគមន៍បានឃើញជាកសិករសប្បាយចិត្តណាស់ខ្ញុំនឹងបន្តដឹកនាំសហគមន៍ខ្ញុំសហការជាមួយក្រុមហ៊ុនណែនសិតនឹងបន្តទៅមុខជាយូរឆ្នាំបន្តទៅទៀតហើយខ្ញុំខំប្រឹងរកកសិករឲ្យបានច្រើនឲ្យកសិករខ្មែរយើងមានការងារធ្វើកាន់តែច្រើនហើយគាត់មានអំណរកាន់តែច្រើនគ្នាបន្តទៅទៀតអរគុណច្រើនហើយខ្ញុំក៏ថ្លែងអំណរអរគុណដល់ក្រុមហ៊ុនណែនសិតដែលបានយកចិត្តទុកដាក់ហើយនឹងឧបត្ថម្ភរាល់កិច្ចការរបស់អ្វីដែលជាកសិករត្រូវការបានគាត់មិនដែលទាស់ហើយក៏មិនដែលអាក់អន់ចិត្តអ្វីនោះឡើយហើយទី2ខ្ញុំសំណុំពរតាមបណ្ដៃទេសូមសំណុំពរថាឲ្យមានសេចក្តីស្រឡាញ់គ្នានឹងគ្នាហើយការស្មោះត្រង់នឹងគ្នានឹងគ្នាទៅវិញទៅមកហើយទាំងការខ្វះខាតអីស្រើទៅបានមកឧបត្ថម្ភដល់ជាកសិករខ្ញុំបានសំណុំពរតាមបណ្ដៃ